រដ្ឋាភិបាលគិលានជីទីគរុបបន្តមកចាប់អារម្មណ៍ជាមួយនឹងបព័ដដែមានថ្មីមួយដែលពាក់ព័ន្ធទៅនឹងស្ថានភាពកូវីដ19នៅក្នុងប្រទេសថៃដោយមនុស្សចំនួន1902នាក់ទៀតបានឆ្លងជំងឺកូវីដ19និងអ្នកជំងឺចំនួន32នាក់ស្លាប់ក្នុងរបាយការណ៍លើថ្ងៃប្រហ័សសប្តាហ៍នេះគណៈរដ្ឋមន្ត្រីពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺកូវីដ19សរុបនៅទូទាំងប្រទេសចំនួន4.58លានករណីហើយ ក្រសួងសុខាភិបាលថៃនៅថ្ងៃប្រហស្ទី28ខែកក្កដាឆ្នាំ2022បានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន1902ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបញ្ជាក់តាមការចេញផ្សាយដោយសាពត៌មានថៃ Bangkok Post ការកើនករណីឆ្លងករណីថ្មីៗខាងលើអ្នកជំងឺចំនួន32អ្នកបានបញ្ថែមទៀតក៏ត្រូវបានរាយការណ៍ថាបាត់បង់ជីវិតផងដែរនៅក្នុងរយៈពេល24ម៉ោងចុងក្រោយដូចគ្នាខណៈដែលអ្នកជំងឺចំនួន2100 29នេះផ្សែងទៀតត្រូវបានអនុញ្ញាតឲ្យចាក់ចិញ្ចင်းពីបន្ទទីពេទ្យក្រៅជាសះស្បើយគូបញ្ជាផងដែរថារហូតមកទល់ពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួន4.58ម៉ឺនករណីដែលក្នុងនោះមានអ្នកបាត់បង់ជីវិតចំនួន31290នាក់និងអ្នកជាសះស្បើយឡើងវិញគឺជាង4.52ម៉ឺននាក់